ងទ័ពរុស្ស៊ីដែលទើបរឹសចូលថ្មីហើយឈរជើងនៅក្នុងទីរួមខេត្តនៃខេត្តលូហាន់ត្រូវបានរាយការណ៍មកថាកំពុងតែត្រៀមចុះចូលនឹងកងទ័ពអ៊ុយក្រែននៅប្រមាណម៉ោងប្រមាណថ្ងៃខាងមុខទីនេះគណៈដែលកងទ័ពអ៊ុយក្រែនកំពុងតែសម្រុកវាយចូលទីរួមខេត្តមួយនេះសេចក្តីរាយការណ៍របស់សារព័ត៌មាននៃប្រទេសអ៊ុយក្រែនអ៊ុយក្រែនស្កាប្រដាបានស្រង់ប្រភពព័ត៌មាននៃក្រសួងការពារជាតិរបស់អ៊ុយក្រែននិងប្រភពចារកម្មរបស់ក្រសួងការពារជាតិនៃប្រទេសនេះបានឲ្យដឹងថាកងទ័ពរុស្ស៊ីជាកងទ័ពចំនួនថ្មីដែលទើបរឹសការពីខែកញ្ញាក្នុងចំនួន300,000នាក់ហើយត្រូវដាក់ឲ្យឈរជើងនៅក្នុងទីរួមខេត្តនៃខេត្តដូញ៉េកភាគខាងកើតប្រទេសក្នុងតំបន់ដុនបាសពួកគេកំពុងតែបោះសញ្ញានៃការចុះចូលនឹងកងទ័ពអ៊ុយក្រែននៅគណៈដែលកងទ័ពអ៊ុយក្រែនវាយកបានផ្លូវដ៏សំខាន់មួយចេញពីទីក្រុងគ្រីមីណាស្វាតោហើយឆ្ពោះទៅទីរួមខេត្តលុយហាន់សេចក្តីរាយការណ៍បានដឹងទៀតថាការដែលកងទ័ពរុស្ស៊ីចំនួនថ្មីបោះសញ្ញាសុំចុះចូលនឹងកងទ័ពអ៊ុយក្រែននោះដោយសារតែពូគីមើលឃើញអំពីទីហ៊ានស៊ីឈ្នួលមួយក្រុមធំដែលវាយយ៉ាងខ្លាំងរយៈពេល2សប្តាហ៍ដើម្បីយកតំបន់បាក់មូតនៅក្បែរខេត្តលូហាន់នោះត្រឡប់មកវិញបែកជាបរាជ័យហើយបរាជ័យនេះនាំឲ្យកងទ័ពដែលមិនទាន់មានបទពិសោធន៍ក្នុងសង្គ្រាមគឺកងទ័ពដែលទើបរើសថ្មីក្នុងចំណោម300,000នាក់ត្រូវបានរៀបការមកថាពួកគេស្ថិតនៅក្នុងទីរួមខេត្តនៅខេត្តលូហាន់នោះកំពុងតែស្វែងរកសិទ្ធិជ្រកកោននៅក្នុងប្រទេសអ៊ុយក្រែនហើយសុំចុះចូលនឹងកងទ័ពអ៊ុយក្រែនជាមួយនឹងការរត់ចេញទៅកាន់ប្រទេសទី3ដែលពួកគេមិនអាចរត់ចូលទឹកដីរុស្ស៊ីបាននោះទេយោងតាមប្រភពនៃមជ្ឈមណ្ឌលព័ត៌មានយោធានៃប្រទេសអ៊ុយក្រែនស្រង់សម្ដីមានបញ្ជាការរងកងទ័ពអ៊ុយក្រែនទទួលបន្ទុកប្រតិបត្តិការនៅភាគខាងកើតប្រទេសលោកអេលិកស៊ីវក្រូស្វៅបានឲ្យដឹងថានៅពេលនេះកងទ័ពចំនួនថ្មីនោះពួកគេបានបោះសញ្ញាប្រមាណម៉ោងមុននេះដែលថាពួកគេសុំការចុះចូលដោយជាពំរុញនោះទីព្រោះនៅពេលនេះកងទ័ពអ៊ុយក្រែននឹងរលចូលទីរួមខេត្តលូហាន់នៅប្រមាណម៉ោងប្រមាណថ្ងៃទីនេះអធិរាជសេនីយ៍ត្រីអេលិកស៊ីវក្រូស្វៅបានបញ្ជាក់ទៀតថាប្រសិនបើកងទ័ពអ៊ុយក្រែនវាយបំបែកបានសាយត្រៀមជួរមុខរបស់កងទ័ពរុស្ស៊ីដោយធ្លាយចេញពីទីក្រុងស្វាតោគ្រីមីណាហើយគ្រប់គ្រងបានផ្លូវជាតិដ៏សំខាន់ឆ្ពោះទៅទីក្រុងលុយហាន់នោះគឺកងទ័ពថ្មីនៅទីក្រុងលូហាន់នោះបានប្រកាសថាពួកគេនឹងមិនបាញ់តបទល់ជាមួយនឹងកងទ័ពអ៊ុយក្រែននោះទេហើយសុខចិត្តទម្លាក់អាវុធចុះតាមសេចក្តីរាយការណ៍បានដឹងថានៅពេលនេះកងទ័ពអ៊ុយក្រែនវាយកបានកំណត់ផ្លូវជាតិដ៏សំខាន់ឆ្ពោះទៅទីរួមខេត្តលុយហាន់បានហើយគឺផ្លូវជាតិ P66 ដែលពើប្រយុទ្ធគ្នារវាងកងទ័ពរុស្ស៊ីនិងអ៊ុយក្រែនលើកំណត់ផ្លូវជាតិនេះរយៈពេលមួយសប្តាហ៍មកនេះហើយផ្លូវជាតិនេះវាតភ្ជាប់ពីតំបន់គ្រីមីណានិងស្វាតោហើយឥឡូវនេះគ្រីមីណានិងស្វាតោត្រូវបានធ្លាក់នៅក្រោមការគ្រប់គ្រងរបស់កងទ័ពអ៊ុយក្រែនហើយគឺចាប់តាំងពីថ្ងៃទី2ទី3មករាមកនេះអធិរាជសេនីយ៍ត្រីរុកនេះបានបញ្ជាក់ថានៅពេលនេះការដឹកផុសភីរបស់រុស្ស៊ីមកគុតគង់កងទ័ពរុស្ស៊ីនៅក្នុងទឹកដីនៃភាគខាងកើតប្រទេសមានការលំបាកបំផុតជាពិសេសពុំអាចគុតគង់បាននៅតំបន់មួយចំនួននៅក្នុងតំបន់នៃខេត្តលុយហាន់បានទីនោះទីដោយសារតែផ្លូវជាតិដ៏សំខាន់នេះតភ្ជាប់ពីប្រទេសរុស្ស៊ីមកខេត្តលុយហាន់នោះត្រូវបានកាន់កាប់ទាំងស្រុងដោយកងទ័ពអ៊ុយក្រែនទៅហើយនោះអភិបាលខេត្តលុយហាន់ជាមានបញ្ជាការផងដែរសម្រាប់លុយហាន់ភាគីខាងប្រទេសអ៊ុយក្រែនគឺលោកជីហ៊ីវហៃដៃបានឲ្យដឹងថាប្រជាជនអ៊ុយក្រែនដែលរស់នៅក្នុងទីរួមខេត្តលុយហាន់ពួកគេបានប្រាប់ទៅកងទ័ពអ៊ុយក្រែនថាកងទ័ពរុស្ស៊ីថ្មីភាគច្រើនជាជនជាតិរុស្ស៊ីនៅក្នុងតំបន់ភាគខាងកើតនោះពួកគេបានឲ្យសញ្ញាថានឹងលែងកាន់អាវុធទៀតនិងបោះបង់អាវុធរបស់ពួកគេចោលបើទ័ពអ៊ុយក្រែនរួលមកគៀកទីរួមខេត្តលុយហាន់នៅប្រមាណម៉ោងទៀតនេះសមរភូមិនៅភាគខាងកើតប្រទេសនៅពេលនេះធ្លាក់ក្នុងសង្គ្រាមឆេះការយ៉ាងសន្ធោសន្ធៅបំផុតបើយោងតាមសារព័ត៌មានរបស់អ៊ុយក្រែនដដែលនេះដែលស្រង់ចេញពីក្រសួងការពារជាតិអ៊ុយក្រែនបានឡើងថាកងទ័ពរុស្ស៊ីក្នុងមួយថ្ងៃអាចស្លាប់ពី400នាក់500នាក់រហូតដល់
ិត800នាក់ក៏មានផងដែរគឺក្នុងមួយសប្តាហ៍មុខនេះការស្លាប់ទ័ពរុស្ស៊ីដល់សម្បើមនេះក៏កើតចេញដោយសារតែការដែលកងទ័ពអ៊ុយក្រែនចាប់សញ្ញាបានដោយសារតែកងទ័ពរុស្ស៊ីស្ថិតនៅប្រមូលផ្ដុំគ្នាហើយពួកគីភិជ្ជរិនរងចាំការផ្ដាល់ក្របរំសើទើបមានមធ្យោបាយនៃការបាញ់ការពារខ្លួននៅគណៈដែលការផ្គត់ផ្គង់ស្បៀងនិងក្របរំសើត្រូវបានកាត់ផ្តាច់ជាច្រើនថ្ងៃមកហើយដោយកងទ័ពអ៊ុយក្រែនវាយកផ្លូវជាតិសំខាន់ៗមួយចំនួនដែលឈ្មោះមកទីរួមខេត្តលួយហាន់នោះនៅដំណាក់កាលចុងក្រោយនេះអ៊ុយក្រែនអាងថាពួកគេបានបាញ់ទៅលើទីហ៊ានស៊ីឈ្នួលមួយក្រុមដែលកាន់អាវុធស៊ីឈ្នួលឲ្យរបបលោកពូទីននោះពួកគេស្ថិតនៅក្នុងសន្តាគមន៍មួយនៃទីរួមខេត្តលួយហាន់នោះត្រូវបានបាញ់កំទេចដោយគ្រាប់មីស៊ីលរ៉ុកេតហ៊ីម៉ាសរបស់សហរដ្ឋអាមេរិកហើយសន្តាគមន៍នោះដួលក្រាបដល់ដីពួកគេភ័យច្រើនស្លាប់មួយរំពេចមិនតែប៉ុណ្ណោះទីហ៊ានស៊ីឈ្នួលនោះដែលរងរបួសរត់ទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យក៏ត្រូវបានមីស៊ីលរ៉ុកេតហ៊ីម៉ាសរបស់អ៊ុយក្រែននោះបាញ់ចូលមន្ទីរពេទ្យនោះទៀតផងបណ្ដាលឲ្យពួកគេស្លាប់នៅទីនោះទៀតផងដោយសារតែការបាត់បង់កងទ័ពរបស់ខ្លួនយ៉ាងសម្បើមនេះក្រសួងការពារជាតិអ៊ុយក្រែនកំពុងតែស៊ើបអង្កេតថាហេតុអ្វីបានជាគ្រាប់មីស៊ីលរ៉ុកេតរបស់អាមេរិកនេះបាញ់ត្រូវគោលដៅល្អដូចនេះបើតាមក្រសួងការពារជាតិរបស់រុស្ស៊ីបង្ហើបឲ្យដឹងថានៅពេលដែលកងទ័ពរុស្ស៊ីកំពុងតែប្រើប្រាស់ទូរស័ព្ទនៅក្នុងដៃរបស់ពូគីវាជាការចាប់ទីតាំងបានដោយកងទ័ពអ៊ុយក្រែននឹងការចាប់ទីតាំងបានដោយចារកម្មរបស់អ៊ុយក្រែនដែលបង្កប់ខ្លួននៅក្នុងខេត្តលូហាន់នោះហើយទីបំផុតអ្នកដែលផ្ដល់ឲ្យសញ្ញាទៅកងទ័ពអ៊ុយក្រែននោះក៏កើតចេញពីប្រជាជននៃប្រជាជនអ៊ុយក្រែនដែលបន្លំខ្លួនជាជនជាតិរុស្ស៊ីហើយនិយាយភាសារុស្ស៊ីហើយផ្ដល់សញ្ញាទៅឲ្យកងទ័ពអ៊ុយក្រែនទីបំផុតកងទ័ពអ៊ុយក្រែនក៏បានបាញ់គ្រាប់រ៉ុកេតហ៊ីម៉ាសចំលើសន្តាគារដែលកងទាហានស៊ីឈូលនោះកំពុងតែស្នាក់នៅហើយស្លាប់រាប់សិបនាក់បើតាមដំណឹងមកថាទាហានកងទ័ពរុស្ស៊ីនិងទាហានស៊ីឈូលដែលស្ថិតនៅក្នុងស្ថានភាពនោះស្លាប់យ៉ាងតិចជិត100នាក់នេះបើតាមប្រភពព័ត៌មាននៃសារព័ត៌មានរបស់រុស្ស៊ីស្រង់សេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិរុស្ស៊ីប៉ុន្តែអ៊ុយក្រែនអាងថាទាហានស៊ីឈូលនិងកងទ័ពរុស្ស៊ីដែលស្ថិតនៅក្នុងស្ថានភាពដួលរលំនោះគឺស្លាប់រហូតដល់ទៅ400នាក់ឯណោះដែលរាប់ទាំងការបាញ់ត្រូវដោយគ្រាប់មីស៊ីលរបស់រ៉ុកេតហ៊ីម៉ាសចូលទៅមន្ទីរពេទ្យដែលពួកទាហានស៊ីឈ្នួលកំពុងព្យាបាលរបួសទៀតផងនោះឥឡូវនេះក្រសួងការពារជាតិរុស្ស៊ីកំពុងតែស៊ើបអង្កេតបន្ថែមទៀតថាហេតុអីបានជាទាហានទាំងនោះជាទាហានស៊ីឈ្នួលនិងកងទ័ពរុស្ស៊ីទាំងនោះបែរជាប្រើប្រាស់ទូរស័ព្ទដៃបណ្ដោយឲ្យកងទ័ពអ៊ុយក្រែនដែលបញ្ជានៃការបាញ់អាវុធរ៉ុកេតហ៊ីម៉ាសចាប់សញ្ញាបាននិងចាប់ទីតាំងបាននោះរុស្ស៊ីទទួលស្គាល់ថាការដែលគ្រាប់រ៉ុកេតរបស់អ៊ុយក្រែនបាញ់ត្រូវទីហ៊ានរបស់ខ្លួននោះគឺដោយសារតែការចាប់បានប្រព័ន្ធតាក់ទងទូរស័ព្ទនិងការផ្ដល់សញ្ញាពីប្រជាជនអ៊ុយក្រែនរស់នៅក្នុងខេត្តលួយហាន់នោះមកដល់ពេលនេះប្រជាជនអ៊ុយក្រែនត្រូវបានរាយការណ៍មកថាយ៉ាងតិច30នាក់ត្រូវបានអាជ្ញាធររុស្ស៊ីនិងកងទ័ពរុស្ស៊ីចាប់ឃុំខ្លួនដើម្បីនាំទៅសួរចម្លើយអំពីការផ្ដល់សញ្ញាទៅឲ្យកងទ័ពអ៊ុយក្រែនយ៉ាងណាសារព័ត៌មានរបស់អ៊ុយក្រែនបរដាអ៊ុយក្រែនក៏ដូចជាអ៊ុយក្រែនស្កាបរដាបានចុះផ្សាយថាឥឡូវនេះទីរួមខេត្តលួយហាន់កំពុងរងនឹងការបាញ់យ៉ាងជន់ជ្រំដោយគ្រាប់មីស៊ីលរ៉ុកេតហ៊ីម៉ាសរបស់អ៊ុយក្រែនហើយបើតាមអដាមសនីត្រីអេលិកស៊ីវគ្រីស្មៅមានបញ្ជាការទទួលបន្ទុកសមរភូមិនៅភាគខាងកើតប្រទេសនោះបានដឹងថាមិនយូរទេកងទ័ពអ៊ុយក្រែននឹងរុលចូលទីរួមខេត្តលួយហាន់ឆាប់នេះហើយលោកបានបញ្ជាក់ទៀតថានៅក្នុងតំបន់ដូនញ៉ែកឯណោះវិញការវាយប្រយុទ្ធគ្នាក៏កំពុងស្ទុះយ៉ាងសន្ធោសន្ធៅផងដែរហើយកងទ័ពអ៊ុយក្រែនក៏មានព្រៀបក្នុងការកាន់កាប់ពីភូមិមួយទៅភូមិមួយបានផងដែរ